អ្នកតូវាដែលជាអតីតបុគ្គលិកនិងបុគ្គលនាការវលប្រមាណ50នាក់នៅថ្ងៃចន្ទនេះបានដាក់ញត្តិទៅស្ថានទូតបរទេសមួយចំនួនដើម្បីសុំអន្តរាគមន៍ឲ្យជួយដោះលែងតំណាងសហជីព8នាក់ដែលត្រូវបានចាប់ខ្លួននិងឃ្លាំមើលការតវ៉ារបស់ពួកគេកាលពីព្រឹកថ្ងៃចន្ទពួកគេបានប្រមូលផ្តុំនៅខាងមុខស្ថានទូតអាមេរិកហើយបន្តមកធ្វើដំណើរទៅស្ថានទូតបារាំងនិងអង់គ្លេសពួកគេមានគម្រោងដាក់ញត្តិទៅអង្គទូតបរទេសចំនួន14 ក្នុងនោះមានស្ថានទូតកាណាដាអឺរ៉ុបអាលម៉ង់អូស្ត្រាលីជប៉ុននិងកូរ៉េជាដើមក្នុងញត្តិដែល VOA ទទួលបានបកគលិះដែលបានចូលរួមតវ៉ាការពារកំណងមកលើកឡើងថាពលគេបានតវ៉ាចាប់តាំងពីថ្ងៃទី18ខែធ្នូឆ្នាំ2021ដើម្បីទាមទារឲ្យទទួលយកកម្មករដែលត្រូវបានបំឈប់ឲ្យចូលធ្វើការវិញក្នុងនោះមានតំណាងសហជីពទាំងមូលផងដែរពលគេបានចោទថាក្រុមហ៊ុន Nagaworld ជាបន្តបន្ទាប់ បានបដិសេធការស្វែងរកដំណោះស្រាយតាមរយៈការចចារដោយស្មោះត្រង់ជាមួយតំណាងរបស់ពួកគេពួកគេបានបញ្ជាក់ថាក្រសួងកាងងារក៏បាននឹងដឹងថានឹងមិនមានការដោះស្រាយណាមួយដើម្បីឲ្យកម្មកតាចូលធ្វើការបានវិញឡើយបើតាមញត្តិនោះពួកគេធ្វើកតកម្មដោយសន្តិវិធីនឹងស្របតាមនីតិវិធីច្បាប់នានាប៉ុន្តែតំណាង8នាក់បែរជាត្រូវបានចាប់ខ្លួននិងចាប់ប្រកាន់ពីបទញុយងបង្កភាពវឹកវរអសន្តិសុខសង្គមទៅវិញ ពួកគេអំពាវនាវឲ្យអង្គតូតទាំងនោះលើកឡើងអំពីក#"ណីរបស់ពួកគេនៅក្នុងកិច្ចប្រជុំជួងគពស់ជាមួយរដ្ឋាភិបាលកម្ពុជាពួកគេក៏អំពាវនាវឲ្យអង្គតូតរិះសានៅចំហខ្លាំងខ្លាមួយក្នុងការជំរុញឲ្យរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងសិទ្ធិកាងារក៏ដូចជាគោរពនៅកតិកាសញ្ញារបស់អង្គការអន្តរជាតិខាងកាងារផងដែរអ្នកស្រីអុកសុភ័ក្រមូលីកាអាយុ34ឆ្នាំដែលជាអ្នកគ្រប់គ្រងផ្នែកបេឡានៅក្រមហ៊ុន Nagawel ប្រមាណ13ឆ្នាំមកហើយ បានថ្លែងក្នុងពេលដាក់ញ្ញត្តថាការតបវាររបស់បុគ្គលិកគឺជាវិវិតកាងារសុចស្ដានដូច្នេះមិនគួរមានការលៀបពណ៌និងចាប់ប្រកាន់ធ្នាក់ដឹកនាំថាពួកគេញូវញងឡើយអ្នកស្រីបានថ្លែងថាឲ្យគាត់ຊួយដោះស្រាយໃຫ້នឹងពលឿននៃការដោះលែងពួកគាត់ទាំង8នាក់នឹងចេញមកវិញໃຫ້នឹងដោះស្រាយឲ្យពួកខ្ញុំបុគ្គលិកកម្មកទាំងអស់ដែលពួកខ្ញុំក្រំតាទានតាសិទ្ធកាងារនៅកន្លែងធ្វើការដែលមានអង្គការអន្តរជាតិផៃឡូគាត់មានបណ្ដាញ្ញាបានអោយយើងដូចគ្នា ដ <lí> cho... so oh, ែលយើងទទួលយកអញ្ញាតបានរបស់គេមកអញ្ចឹងសូមឲ្យអង្គទូទាំងអស់ជួយពិនិត្យមើលឡើងវិញនៅនីតិវិធីដែលពួកខ្ញុំដើរនៅក្នុងស្រុកនេះអស់ហើយតែនៅតែអត់ទាន់មានដំណោះស្រាយឲ្យពួកខ្ញុំដែលជាបុគ្គលកម្មករខ្មែរនោះទេនាងស្រីចောက်ក្រុមហ៊ុន NagaWorld ថាមានបំណងបំបត្តិមិនអោយមានសហជីពនៅក្នុងក្រុមហ៊ុនកាស៊ីណូមួយនេះនាងស្រីបានបំភាន់ថាហើយអ្វីដែលពួកខ្ញុំចង់បាននៅកណ្តាលការងារគឺមិនមែនថារឿងគុណលួយបដិកិច្ចសัญญារហ្នឹងទេគឺខ្ញុំត្រូវការឲ្យក្រុមហ៊ុន NagaWorld ហ្នឹង តតួស្គាល់ដំណាងសហជីពរបស់ខ្ញុំហើយនឹងសហជីពរបស់ខ្ញុំដែលជាសហជីពឯករាជ្យហ្នឹងមានវត្តមាននៅក្នុងក្រុមហ៊ុនមួយហ្នឹងអ្នកស្រីក៏បានអនុពាវន្យឲ្យអង្គទូតនានាជួយសួរចុកទុករបស់ដំណាងសហជីពដែលកំពុងជាប់ពន្ធនាគារផងដែរបុគ្គលលោក Nagawer ដែលចូលរួមដាក់ញត្តិការពិព្រឹកថ្ងៃច័ន្ទបានហាមមិនឲ្យបុគ្គលណាដែលមិនមានបានសម្គាល់ខ្លួនជាអ្នកសារព័ត៌មានចូលថតរូបឬវីដេអូដែលមិនមានការអនុញ្ញាតដោយសារកង្វល់ទៅ ការទៅវត្តរបស់ពួកគេត្រូវបានជន់មួយចំនួនមកថតរូបនិងវីដេអូមកលឺពួកគេយ៉ាងណាក្ដីនៅពេលផ្ដល់បទសម្ភារជាមួយអ្នកសាព័ត៌មាននៅសួនច្បារខាងមុខស្ថានទូតសហរដ្ឋអាមេរិកគេເຄີຍមានការប៉ះសម្ដីគ្នារវាងអ្នកទៅវត្តនិងបុគ្គលមួយរូបដែលមិនមានការអ្នកសាព័ត៌មានហើយបានចូលមកផ្តិតរូបនិងថតវីដេអូយោងតាមអ្នកស្រីអុកសុភ័ក្រមូលីកាស្របពេលមានការដាក់ញត្តិទៅកាន់ស្ថានទូតបរទេសជាបន្តបន្ទាប់ក្រមបុគ្គលិកណាហ្កាវល នៅនៅតែបន្តធ្វើកោតកម្មនៅផ្លូវខាងមុខរស្សភារហូតដ៏មានការដោះលែងឆាជីបដែលត្រូវបានចាប់ខ្លួននិងមានដំណោះស្រាយសមស្របដែលអាចទទួលបានអ្នកនាំពាក្យគិសួងកាងារលោកហេងសួរបានឆ្លើយតបនឹងសំណួររបស់ VOA តាមលិខិតសាតាមបណ្ដាញទំនាក់ទំនង WhatsApp នៅថ្ងៃច័ន្ទនេះថាលោកសមមិនធ្វើអត្ថាធិប្បាយលើសកម្មភាពដាក់ញាត់នោះទេដោយសារមិនមានពាក្យប៉ុណ្ណឹងច្បាប់កាងារលោកបញ្ជាក់ថារាល់វិបាកនៅប្រទេសណាក៏ដោយគឺតែងតែមានច្បាប់ នឹងនីតិវិធីដោះស្រាយក#"វិវាទនោះលោកបានបន្តថាវិវាទកាញាជាមួយក្រុមហ៊ុន Nagawer នេះអាចបញ្ចប់ពេលណាគឺអាស្រ័យលើឆន្ទៈរបស់គតិកោនឹងលើកឡើងថាគូសុងអាចធ្វើជាអ្នកសំដាប់សម្រូលឬអ្នកណំពាកពីភាគីម្ខាងទៅភាគីម្ខាងទៀតតែប៉ុណ្ណោះម្តៃការយោគយល់អស្ចារ្យឬលទ្ធភាពឆ្លើយតបគឺអាស្រ័យលើភាគីពាក់ព័ន្ធនីមួយៗវាអេមិនទាន់អាចសុំការអธิบายពីលោក Haidems នយោបាយគ្រប់គ្រងផ្នែកធនធានមនុស្សប្រចាំក្រុមហ៊ុន Nagaworld បានទេនៅថ្ងៃចន្ទនេះកាលពីពេលកន្លងទៅគណៈកម្មការនៅក្រុមហ៊ុន Nagaworld បានចរចាការកោះហៅរបស់ក្រសួងការងារឲ្យជួបចរចាដោះស្រាយវិវាទការងាររំរៃរយៈពេល79ខែដែលលើកហេតុផលថាពួកគេមានឋានៈដឹកនាំសហជីពដែលបានធ្វើការតតុកចិត្តពីគណៈកម្មការនយោបាយចិត្តនៅក្រុមហ៊ុនហើយធ្វើជាអ្នកចរចាបញ្ចប់វិវាទនោះទេគណៈកម្មការនយោបាយចិត្តក្នុងតំណែងសហជីពនៅក្រុមហ៊ុន Nagaworld បានចាប់ផ្ដើមមានទំនាស់ជាមួយក្រុមហ៊ុនកាលពីចុងខែមេសាឆ្នាំ2021ពលគឺនៅពេលកรรมការនយោបាយចិត្តជាង1300នាក់ត្រូវបានបញ្ឈប់ពីការងារហើយបុគ្គលិកអាហាងថាក្រុមហ៊ុនបានផ្ដល់ប្រអធអត្ថប្រយោជន៍ផ្សេងៗដូចជាប្រាក់អឌិតភាពការងារជាដើមក្រុមហ៊ុនត្រូវដំណាងសាជីវកម្មថាមានចេតនាបំបត្តិសម្លេងតំណាងបុគ្គលិកដោយសារក្រុមហ៊ុនមិនព្រមបាក់ផ្លូវឲ្យឆ្នះដឹកនាំនិងដំណាងសាជីវកម្មនិងបុគ្គលិកចំនួន365នាក់នៅក្រុមហ៊ុន បានបើត្រឡប់មកកន្លែងកងារវិញរីការពីរីតិនីភ្នំពេញខ្ញុំនំសុភៈបញ្ញា VOA